OK បងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំមកចែករំលែកពីគន្លឹះខ្លះៗសម្រាប់បងប្អូនទៅចាប់ផ្ដើម YouTube ថ្មីថ្មីមុននឹងគេជោគជ័យមុននឹងគេបានចំណូល KK គេត្រូវធ្វើអីខ្លះចំណាយពេលប្រហែលអញ្ចឹងណាបងប្អូន OK អញ្ចឹងមុននឹងចូលទៅដល់ការពន្យល់ឬការបង្ហាញគឺខ្ញុំសូមបង្ហាញពី Suno បន្តិចបងប្អូនគឺខ្ញុំមានបរិញ្ញាផលិតចម្រៀងអង់គ្លេសចម្រៀងខ្មែរនិង cover ចម្រៀងអញ្ចឹងទៅបងប្អូន Suno ឥឡូវខ្ញុំបង្ហាញបងប្អូនបន្តិចពី Suno ដែលខ្ញុំ cover ចម្រៀងណាបងប្អូនចាំស្ដាប់ទាំងអស់គ្នា OK យើងស្ដាប់ចម្រៀង Suno ទាំងអស់គ្នាសិនបងប្អូន តើថ្ងៃណាបងភ្លេចអូនបានបើសុទ្ធតែអូនល្អមលឹងលឹងរៀនខំគេងគេងទុនតឹងថាប្រលឹងអូនវិលរកបងលេងកាស្តកន្លែងស្នេហ៍បង OK អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាអត់ទាន់ចេះផលិតចម្រៀងឬក៏ cover ចម្រៀងនៅលើ Suno បងប្អូនអាច chat មក Telegram ខ្ញុំបាន Telegram របស់ខ្ញុំគឺនៅក្នុង description នៅលើក្បែរ profile បងប្អូនមាន Telegram នៅលើហ្នឹង OK ឥឡូវយើងចូលមកដល់វគ្គ YouTube របស់យើងវិញបងប្អូនគឺខ្ញុំចែករំលែកគន្លឹះខ្លះខ្លះ OK អញ្ចឹងនៅពេលដែលយើងចាប់ផ្ដើម YouTube វាមិនមែនចំណាយពេលតែមួយខែឬក៏មួយភ្លែតបានចំណូលដូចគេ KK ទេបងប្អូនគេចំណាយពេលយូរហើយគេធ្វើ ធ្វើឲ្យល្អិតល្អន់ផ្ដោតទៅលើវាបងប្អូនអត់ធ្វើចោលធ្វើចោលហើយមកស្រែកអឺបើខ្ញុំអត់មាន view អត់មាន view ទេបងប្អូនទី1នៅពេលដែលយើងចាប់ផ្ដើមគឺយើងត្រូវរៀនមូលដ្ឋានគ្រឹះរបស់វាបងប្អូនមូលដ្ឋានគ្រឹះណាមូលដ្ឋានគ្រឹះហ្នឹងគឺនិយាយរួមទៅបើសិនជាយើងរាប់គឺរាប់តាំងពីបង្កើត Gmail មកបងប្អូនមូលដ្ឋានគ្រឹះទី1បង្កើត Gmail បន្ទាប់ពីបង្កើត Gmail មកហើយរួចរាល់ហើយគឺយើងត្រូវរៀបចំ YouTube Channel យើងឲ្យត្រូវស្តង់ដារបងប្អូនទី1យើងធ្វើ content ឲ្យគេបងប្អូនយើងធ្វើ content ឲ្យគេយើងត្រូវរៀបចំ YouTube Channel របស់យើងដាក់ description ឲ្យត្រូវជាមួយ content របស់យើងបងប្អូន ឲ្យត្រូវ content ហ្នឹងទៅហើយ keyword hashtag tag ជាដើមចំណងជើងយើងត្រូវរៀនទៅសេឲ្យវាត្រូវតាមលំដាប់តាមលំដោយបងប្អូនអត់មានអឺ YouTube យើងបង្ហាញអំពីអឺការជីកដំឡូងប៉ុន្តែអឺចំណងជើងជាមួយរូបភាពទៅដាក់រូបភាពផ្សេងអញ្ចឹងទៅធ្វើឲ្យតាក់ទាញតាក់ទាញហ្នឹងតាក់ទាញខុសតាក់ទាញហ្នឹងគឺធ្វើឲ្យ YouTube remove channel របស់យើងអាហ្នឹងគឺមាតិកាមិនពិតបងប្អូននៅពេលដែលយើងដាក់ខុសអញ្ចឹងគេថាមាតិកាមិនពិតអញ្ចឹងណាអាហ្នឹង YouTube remove channel តែញ៉ាយទេបងប្អូនចំណងជើងផ្សេងរូបភាពផ្សេងវីដេអូផ្សេងហ្នឹងអាហ្នឹង remove តែញ៉ាយទេអញ្ចឹងយើងត្រូវមូលដ្ឋានគ្រឹះយើងត្រូវរៀបចំឲ្យត្រូវតាំងពីដើមមករហូតដល់ចប់បងប្អូនមួយទៀតយើងត្រូវរៀនពី policy ពីគោលការណ៍របស់ YouTube គេតម្រូវឲ្យយើងធ្វើម៉េចគឺយើងត្រូវធ្វើតាមបងប្អូនអត់ឲ្យខុសគោលការណ៍របស់វាទេរូបភាពមិនល្អ thumbnail អត់ល្អអញ្ចឹងទៅបងប្អូនមួយទៀតកម្រិតវីដេអូបងប្អូនបើសិនជាកម្រិតវីដេអូយើងច្បាស់ល្អពាណិជ្ជកម្មល្អទៅតាមនឹងដែរបងប្អូនអញ្ចឹងណាហើយមួយវិញទៀតបន្ទាប់ពីយើងដឹងពីមូលដ្ឋានគ្រឹះអីអស់ហើយរួចរាល់ហើយយើងត្រូវផុសវីដេអូហ្នឹងគឺផុសឲ្យទៀងទាត់នៅកន្លែងលេខ2បងប្អូនយើងព្យាយាមផុសឲ្យទៀងទាត់ផុសរហូតបងប្អូនយើងត្រូវដឹងថានៅពេលដែលយើងចាប់ផ្ដើមដំបូងដំបូងអត់មានណាគេស្គាល់ channel យើងទេបងប្អូនអត់ទាន់ស្គាល់ទេអញ្ចឹងយើងត្រូវធ្វើឲ្យល្អនៅពេលដែលមានគេស្គាល់យ៉ាងច្រើនទៅ YouTube វាកាន់តែរុញទៅរុញទៅបងបងប្អូនបើសិនជាយើងធ្វើវីដេអូ short ផុសមួយថ្ងៃអត់ក្រោម3ទេបងប្អូនផុសអត់ក្រោមមួយថ្ងៃ3សម្រាប់វីដេអូ short បងប្អូនហើយវីដេអូវែងមួយថ្ងៃមួយឬក៏ពីរថ្ងៃមួយរហូតអត់ឲ្យដាច់ទេបងប្អូនអញ្ចឹងណា OK ហើយសម្រាប់ view យើងមិនបាច់ទាន់គិតទេយើងចាប់ផ្ដើមដំបងបងមានមិនមានអត់ទេព្យាយាមធ្វើឲ្យល្អបងប្អូនធ្វើវីដេអូឲ្យល្អព្យាយាមបងប្អូនកុំធ្វើឲ្យតែបានណាគេយកគុណភាពអត់យកល្បឿនទេបងប្អូនបើសិនជាយើងលឿនអូ channel ប៉ុណ្ណេះយើងធ្វើមួយភ្លែតរាប់រយវីដេអូ OK no អត់ធ្វើចឹងទេបងប្អូនយើងធ្វើយកគុណភាពបងប្អូនយើងចំណាយពេលឥឡូវហ្នឹងបច្ចុប្បន្នហ្នឹងយើងអត់ទាន់បានចំណូលតែអនាគតគឺយើងត្រូវតែបានទេបងប្អូនបើសិនជាយើងប្រឡូកក្នុងវិស័យហ្នឹងហើយ ចូលមកលុំលុំអត់មានថ្ងៃបានលុយទេបងប្អូនគឺมันមានទេ OK អញ្ចឹងចូលទៅដល់ មេរៀនចូលទៅដល់វគ្គទី4បងប្អូនទៅលើមេតិកាទី4ណាដូចខ្ញុំបានបញ្យល់មិញយើងគឺផ្ដោតទៅលើគុណភាពបងប្អូនហើយយើងអាសាពិនិត្យឡើងវិញនៅក្នុងតន្ន័យ YouTube របស់យើងគឺមានកន្លែង dashboard មួយយើងអាសាចូលទៅមើលវីដេអូយើងភាគច្រើនមានអ្នកមើលម៉ោងប្រហែលបងប្អូនម៉ោងណានៅក្នុង dashboard យើងគឺមានម៉ោងវាដាក់ម៉ោងហ្នឹងហើយអ្នកដែលមើល YouTube យើងហ្នឹងគឺមកពីប្រទេសណាខ្លះបងប្អូនវាធ្លាក់ទៅប្រទេសណាលើគេបងប្អូនអញ្ចឹងណាហើយកុំជឿលើគេថានៅខ្មែរយើងភាគច្រើនផុសម៉ោងនេះនៅខ្មែរយើងភាគភាគច្រើនផុសម៉ោងនោះអត់ទេបងប្អូន YouTube នីមួយនីមួយខុសគ្នាបើសិនជាវីដេអូយើងធ្លាក់ទៅប្រទេសណាគឺយើងត្រូវមើលម៉ោងប្រទេសនឹងផុសទៅតាមប្រទេសនឹងអញ្ចឹងទៅបងប្អូនភាគច្រើនគឺយើងចូលទៅដល់នៅក្នុងកន្លែងអឺ audience ណាយើងចុចកន្លែង audience នេះអូសមកក្រោមហើយយើងមើលទៅមានប្រទេសណាខ្លះហើយវីដេអូយើងគឺឡើង view ម៉ោងណាខ្លះទាំងអញ្ចឹងទៅបងប្អូនហើយមួយវិញទៀតអឺ thumbnail គឺយើងព្យាយាមធ្វើឲ្យស្អាតនិយាយរួមទៅធ្វើធ្វើឲ្យអស់ពីចិត្តមកកុំធ្វើឲ្យរួចពីដៃបងប្អូនដើម្បីជោគជ័យគឺយើងត្រូវព្យាយាមធ្វើឲ្យល្អសុកចិត្តយឺតឲ្យមានគុណភាពកុំឲ្យលឿនហើយអត់មានគុណភាពចឹងទៅបងប្អូនអ្នកដែលជោគជ័យមួយមួយមិនមែនចាប់ផ្ដើមមួយខែពីរខែគេជោគជ័យទេបងប្អូនមួយខែពីរខែដំបូងគឺគេព្យាយាមធ្វើហើយនឹងព្យាយាមរៀនបន្ថែមធ្វើផងរៀនផងបងប្អូនសម្រាប់ YouTube របស់យើងបងប្អូនគឺបងប្អូនមើលពីលេខ1រហូតដល់លេខ6ដូចអ្វីដែលខ្ញុំបានបញ្យល់អញ្ចឹងបងប្អូនទី1គឺយើងព្យាយាមរៀនពីមូលដ្ឋានគ្រឹះរបស់វានៅពេលដែលយើងចេះពីមូលដ្ឋានគ្រឹះរបស់វាហើយយើងចាប់បន្តបន្តរៀបរៀនផុសរៀនអីឲ្យត្រឹមត្រូវតាមស្តង់ដារផ្ដោតទៅលើការធ្វើអញ្ចឹងទៅហើយ cover វាធ្វើឲ្យស្អាតស្អាតអញ្ចឹងទៅបងប្អូន YouTube នៅពេលដែលយើងផុសថ្មីថ្មីក៏អត់ទាន់មានទិន្នន័យឲ្យយើងឆែកថាអូប្រទេសណាដែលចូលមកមើលនៅក្នុង channel យើងហើយម៉ោងប្រហែលដែលយើងត្រូវផុសគឺអត់ទាន់មានទិន្នន័យហ្នឹងទេបងប្អូនបន្ទាប់ពីមានអ្នក view ច្រើនបងប្អូនអ្នកមាន view ច្រើនហើយកុំបាក់ទឹកចិត្តនៅពេលដែលយើងធ្វើដំបងដំបងបងប្អូនគឺមិនទាន់មានទេអ្នកមើលអត់ទាន់មានអ្នកស្គាល់ channel របស់យើងទេបងប្អូនយើងព្យាយាមបងប្អូនដើម្បីជោគជ័យ ហើយមានបងបងគាត់អាសាប្រហោះ KK ហ្នឹងបងប្អូនមើលទៅគឺមិនមែនចំណាយពេលលឿនដែរហើយមួយទៀតកុំទៅធ្វើតាមគេធ្វើលក្ខណៈអីសេះហោះគេហៅសេះហោះបងប្អូនកាប់ដៅអាហ្នឹងបានមួយឆាវមួយឆាវបងប្អូនបាទបានក៏គ្រាន់បើអត់បានអាហ្នឹងគឺរៀងហត់ទៅបងប្អូនកាប់ដៅយើងធ្វើធ្វើ original content ខ្លួនយើងយើង edit យើងធ្វើនេះធ្វើនោះធ្វើម៉េចមកស្អាតដើម្បីតាក់ទាញបងប្អូនយើងធ្វើឲ្យតាក់ទាញណាបើសិនជាអត់តាក់ទាញទេមានណាគេមើលវីដេអូយើងហើយមិនបាច់ចាំលូហ្នឹងអត់មាន view អត់មាន view យើងត្រូវដឹងថាទី1វីដេអូយើងអត់មាន view មូលហេតុអីយើងមើលវីដេអូយើងល្អអត់តាក់ទាញសម្រាប់គេមើលអត់គេមើលឲ្យគេចុចបេះដូងឬគេ comment អត់បើសិនជាមានអ្នកចុចបេះដូងច្រើនអ្នក like ច្រើនអញ្ចឹងហើយអ្នក comment ច្រើនមានន័យថាវីដេអូយើងគឺអែមហើយគេពេញចិត្តហើយបងប្អូនហើយអញ្ចឹងសម្រាប់ការចែករំលែកថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាបងប្អូននឹងជួយចែករំលែកតតទៅឲ្យបងប្អូនអ្នកថ្មីថ្មីដែលគាត់ទើបចាប់ផ្ដើមវីដេអូល្អល្អបែបនេះគឺជួយបងប្អូនយើងច្រើនសម្រាប់អ្នកថ្មីថ្មីកុំឲ្យគាត់ធ្វើលក្ខណៈឆិនឆៃឆិនឆៃអញ្ចឹងបងប្អូនយើងធ្វើធ្វើឲ្យត្រូវស្តង់ដារតែម្ដងទៅដើម្បីបាន channel បន្ថែមកុំឲ្យចូលមកពី3ខែបាត់ចូលមកពី3ខែបាត់អញ្ចឹងណាបងប្អូន OK ជួយ share ម្នាក់មួយទៅបងប្អូន OK ជំរាបលា។